លោកសំរាំងស៊ីចោះសួរសុខទុក្ខជនរងគ្រោះដីធ្លីមកពីភូមិឡពីងខេត្តកំពង់ឆ្នាំងដែលកំពុងស្នាក់នៅសហគមន៍បឹងកក់រាជធានីភ្នំពេញ កាលពីព្រឹកមិញនេះលោកសំរាំងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិរួមជាមួយតំណាងរាជខេត្តកំពង់ឆ្នាំងលោកគីវណ្ណរានិងលោកងាវកំជៀងបានចុះទៅសួរសុខទុក្ខជនរងគ្រោះដីធ្លីដែលបានធ្វើដំណើរថ្មើរជើងមកពីភូមិកំណើតរបស់ខ្លួនដែលពេលនេះកំពុងស្នាក់នៅសហគមន៍បឹងកក់នៅពេលមកជួបជនរងគ្រោះផ្ទាល់លោកសំរាំងស៊ីបានបដិញ្ញាការពីប្រជារាស្ត្រតាមឋានៈនិងទូនាទីដែលប្រជារាស្ត្រផ្ដល់ឲ្យ ខ្ញុំបានតាមដានស្ថានភាពការឲ្យយល់ច្បាស់អំពីសុខលំបាករបស់បងប្អូនដែលជាជនរងគ្រោះដោយគេរឹបអូសលួចប្លន់ដីធ្លីរបស់បងប្អូនហើយគេប្រើអំពើហិង្សាមើលបងប្អូនថែមទៀតគេនាំគ្នាគេបាក់ពួកគេមនុស្សដែលជាជួលឲ្យមករើសរូបផ្ទះសម្បែងបងប្អូនឈូសឆាយ นำบอลออนหายบอลสำลักบอลออนวีดำจับจองจับบ้านดังลือจังอ๋อบอลคลาจำการปกเปิลชนะบุญการชนะปีพอดปกเปิลเยี่ยมบ้านแต่เราปุ่มรอเพียงบอลคลาจำเลยจำการเราเคยตั้งเป็นน้องเงาะในเรื่องนี้แม่แต่ยืนตอบชนะมันยืนตั้งเนี่ยตลอดยืนตั้ง เนี่ยรับกาโอเคเนี่ยชัวร์ใครที่ก็ได้ก็เนี่ยเกิดเนี่ยเกี่ยวกับโอเคเราสำหรับบอลโอนเอาบอลโอนให้คลายแต่ต้องส่งเสาเสาต้องให้คลายบอลโอนต่อสู้ต่อสู้ทุกคนยุติธรรมบัตรเชี่ยดังเช่นยุติธรรมบอลโอนเหมือนแมนไอ้เจ้าเลยเหมือนแมนนานาเธอบาบอลโอนบานตามเช็ด ជារៀងរហូតទេខ្មែរយើងស្រឡាញ់យុតិធ្ធាច្រើនណាស់អាណិតអសូរជនរងគ្រោះដូចជាបងប្អូនមកពីភូមិឡពីងភូមិតាចែកស្រុកកំពង់តាឡាយខេត្តកំពង់ឆ្នាំងនេះយើងដឹងថាបងប្អូនគឺជានិមិត្តរូបនៃអំណាចអធិការអំពើអភិវឌ្ឍន៍ដែលមកធ្វើបាបជីកជាន់បងប្អូនអស់រយៈពេល ដល់ឆ្នាំចំពោះខ្ញុំសំរងស៊ីសហការីទាំងអស់ក្នុងគណៈបក្សសង្គ្រោះជាតិឬគណៈបក្សសង្គ្រោះជាតិគឺយើងសូមបដិញ្ញាចិត្តថាយើងនឹងខិតខំអស់ពីលទ្ធភាពអស់ពីសមត្ថភាពកម្លាំងកាយកម្លាំងចិត្តធនធានពេលវេលាយើងអត់សំចៃយើងនឹងប្រើប្រាស់ទាំងអស់ដើម្បីជួយបងប្អូនដែលបានសម្រេចគឺទទួលដីធ្លីរបស់យើងមកវិញហើយ ดูสิการะเทศะมีการแปรปรวนยาวไม่กระได้แต่ชมพ่อยื่นเดินกระได้บอกน้องยื่นเดินกระได้คือช่วยไปเชียร์ได้เชียร์มาจ้าชนะเขามาจ้าตึกมาจ้าได้พอดูสิมาเชื่อใบได้ยื่นตะตัวบ้านปีดำนายรบยื่นเชียร์ดำนายที่มาเชื่อใบดำนายสิทธิ์บุกสิทธิ์ได้ยื่นตะตัวบ้านปีเรียกยื่นเงินยกมาปราบปรามนำไปกาเปียไปเชียร์ นำไปบอมราไปเชียร์นำไปตอบสนองสองคนไปเชียร์บ้านพนอลกิตยุทธเอายืนคือเชียร์ตำแหน่งระบบบอมโอนที่ตำแหน่งไปเชียร์ดิฉันบอมโอนที่เจ้าเจ้ายืนนำปราบปรามครบมาช่วยบ้านมาช่วยบ้านสลับฉบับมาช่วยบ้านอัคคีสัยได้มีใจรองรับสักคำหนึ่งฉบับของอูในปริจนาจักรกัมพูชีกับเนตจำนวนยืนนักเชียร์นักอันตรายเชียร์คือยืนนำปราบปรามต่อ ดาวไปช่วยบอกอ่อนจะบอกอ่อนก็อ่อนสังคมได้บอกอ่อนในคมแต่แจ้ได้ดอกเรียนเชื่อใจได้เนินหน้าไปเดินเดินนั่งมีแต่มันนึกโคตรนั่นเลยยกได้บอกอ่อนจงเชื่อทำมันนึกโคตรนั่งวินเนี่ยนั่งใจนั่งใจใจนั่งใจใจปีคมแต่แจ้ดาวไปเอาดาวคงจะอ่อนมีคุปรอเปียงที่ดาวแต่ทุ่นบานกรรมสิทธิ์ดอกเตรียมเตรียมดอกบอกอ่อน บอกโอนบานบอกก่อสร้างบอกโอนบานบอกชกาบอกโอนบานบอก
ដល់ទីនោះមុនគេមែនទេបងប្អូនការទី2007ខ្ញុំស្ដាល់ឃើញតាមឈើធំៗតាមស្វាយតាមដងបងប្អូនបងប្អូនបានតាមយូរឆ្នាំដល់មកហើយគេកាត់បំផ្លាញដល់បីបំបត្តិខុសតាំងហើយដើមឈើនោះគឺជាខុសតាំងដែលយើងបានខកហើយមិនក៏នៅសេសសល់ផងបងហាញថាបងប្អូនបានមកកាន់កាប់ដីនោះមុនគេបងអស់អញ្ចឹងច្បាប់ភូមិបាល ច្បាប់ដីព្រៃបញ្ជាក់ថាណាណាមួយគឺដីនោះគេមកនៅគេមកកាន់កាប់មុនណាណាណាទាំងអស់ដោយអហិង្សាអត់មានណាមកហើយយើងក្រុមហ៊ុនណាទឹមកើតថ្មីថ្មីមកអះអាងថាដីនោះរបស់ដីគេនេះដីទាំងអស់នោះគឺដីរបស់បងប្អូនហើយមានការសោកស្ដាយពីព្រមហ៊ុនរបស់ភរិយារដ្ឋមន្ត្រីសុយសាននោះគឺកំសាក់ ប្រាអតិពលអង្គប្តីខ្លួនប្រាអតិពលប្តីបើលួចប្លន់ដីទីប្រជារាស្ត្របើធ្វើបាបប្រជារាស្ត្រគឺជាអង្គទុំសាក់អង្គទុំខោទៀតជាទីបំផុតដែលប្រជារាស្ត្រខ្មែរតែមូលកោតទោសដូច្នេះគណៈបកសង្គ្រោះជាតិជាមួយប្រជារាស្ត្រអ្នកសាលាញ់យុតិធម៌ទាំងអស់យើងនឹងរួបរងគ្នាយើងនឹងតស៊ូជាមួយគ្នាដើម្បីផ្ដោតយុតិធម៌ជូនដល់ប្អូនលើកឡើង នៅពេលដែលជួបលោកសំរៀងស៊ីនិងតំណាងរាជខេត្តកំពង់ឆ្នាំងតំណាងជនរងគ្រោះដីធ្លីមកពីភូមិឡពីងបានសម្ដែងនៅទុកកង្វល់នឹងការឈឺចាប់របស់ខ្លួនយ៉ាងដូចនេះថាគ្រោះថ្នាក់ធ្វើដំណើរមកតាមផ្លូវនេះជួបអរសាក្រក់ជួបអាចារ្យថាមានការទីកៅបីតោងជាប់ជាប់ពីជំនាន់កាត់ចាចាតាគុកចាប់ដីខ្ញុំចានឹងបោះអស់អ្នកដីទៀត คือมันจะกวาดตะกุกไปกวาดเพื่อบาปเชียบบาปเชียบได้มึงตายเชียบบาปกูก็สันติคือจอดฟัดตั้งแต่ต้นจนถึงต้นเราจอดทุ่มไปจะไปจอดที่ไหนก็ไปยืนก็มาเกิดจอดจอดไปจุดจึงก็ไปกูยืนจอดเราจึงเขาได้จอดต้องไปจะก้อนทุ่มไปจอดต้องเดือดตีเดือดตุ่มยาเป็นเรื่องนั่นเทียบก็ไปต้องจุ่มไปยืนก็ไปจุ่มมาโน้ตจะสอบที่เทียบ ដីធ្លីរវាងប្រជាពលរដ្ឋនៅភូមិឡពីងជាមួយនឹងក្រុមហ៊ុន KDC របស់លោកស្រីជាខេងភរិយាលោកសុយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលបានផ្ទុះឡើងដែលឈានទៅដល់ការដុតបំផ្លាញផ្ទះប្រជាពលរដ្ឋចោលតាំងពីឆ្នាំ 2007 ហើយរហូតមកដល់ពេលនេះប្រជាពលរដ្ឋនៅភូមិឡពីងឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងនៅតែជាជនរងគ្រោះដោយហេតុថាក្រុមហ៊ុន KDC នេះ បានប្រើប្រាស់អំណាចលោករដ្ឋមន្ត្រីសុយសែមវាធ្វើបាបប្រជាពលរដ្ឋនិងចាប់ដាក់គុកនៅពេលពួកគាត់ប្រមូលគ្នាធ្វើបាតកម្មតវ៉ាមិនឲ្យក្រុមហ៊ុននេះធ្វើរបងរំលោភយកដីរបស់ពួកគាត់នៅពេលនេះ
ប្រជាពលរដ្ឋរងគ្រោះទាំងនេះបានសម្រេចចិត្តធ្វើដំណើរថ្មើរជើងចាក់ចេញពីភូមិកំណើតឆ្ពោះមកកាន់រាជធានីភ្នំពេញដើម្បីស្នើសុំឲ្យអង្គការមិនមែនរដ្ឋាភិបាលស្ថាប័នដែលពាក់ព័ន្ធជាពិសេសស្ថាប័នរដ្ឋសភាឲ្យជួយអន្តរាគមន៍ជនរងគ្រោះចំនួនដីធ្លីមកពីខេត្តកំពង់ស្ពឺមកតវ៉ានៅមុខធនាគារ AN សិទ្ធិរយ៉ាក្នុងរាជធានីភ្នំពេញលោកអ្នកនាងជាទីមេត្រីកាលពីព្រឹកមិញនេះប្រជាពលរដ្ឋរងគ្រោះដីធ្លីមកពីឃុំត្រពាំងជោស្រុកអោរ៉ានិងឃុំអមលៀងស្រុកថ្ពងខេត្តកំពង់ស្ពឺបានប្រមូលគ្នាមកធ្វើបាតកម្មតវ៉ានៅមុខធនាគារ AN សិទ្ធិរយ៉ាក្នុងរាជធានីភ្នំពេញដើម្បីទាមទារឲ្យធនាគារនេះបន្តដោះស្រាយបញ្ហារំលោភយកដីស្រែរបស់ពួកគាត់ដែលហេតុថាធនាគារនេះធ្លាប់បានផ្ដល់ប្រាក់កម្ចីដល់ក្រុមហ៊ុនស្កលសរបស់លោកលីយ៉ុងផាត់ហើយបន្តមកក្រុមហ៊ុននេះបានឈូសឆាយរំលោភយកដីស្រែប្រជាពលរដ្ឋដោយមិនបានផ្ដល់សំណងសមរម្យយើងចង់បានចម្លើយហើយយើងចង់ឲ្យគាត់នឹងកំណត់ការប្រជុំជាមួយសហគមន៍ហើយនឹងអង្គការពាក់ព័ន្ធនានាឲ្យបានឆាប់បាទគាត់ជាគេដាក់ថ្ងៃនេះបាទតែមានយើងតាំងពីថ្ងៃទី1ហើយមានកំណត់ថ្ងៃថ្ងៃទី1យើងកំណត់តាមមួយសប្តាហ៍យ៉ាងយូរពីថ្ងៃទី1ខែ8មែនលើឲ្យដល់ថ្ងៃ14ហើយមិនស្មើ2បាទអ្នកទទួលអ្នកទទួលអឺសៀងដេលីននាយកកាច្បាប់នឹងនាយកអេនសាត់រយ៉ាល់នេះការពេញការបាទនេះសៀងដេលីនអ្នកទទួលពាក្យតែគាត់មកក្នុងថ្ងៃមួយបាទសៀងហាត់ដេលីនបងមួយទៀតខ្ញុំចាប់តាំងដល់ណាដល់ខាងដៃនៅវិញបែបតាតុលាការកម្ពុជាជាឧបករណ៍អ្នកនយោបាយមែនឬទេបងប្អូនជនរួមជាតិទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រអាស៊ីសេរីបានឲ្យដឹងថាប្រព័ន្ធតុលាការនៅកម្ពុជាត្រូវបានគេមើលឃើញថាមិនឯករាជ្យនិងមិនមែនជាស្ថាប័នផ្ដោតយុត្តិធម៌ឲ្យប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈនោះឡើយក្រៅពីនេះនៅគណៈប្រទេសកម្ពុជាជប់ការនយោបាយប្រព័ន្ធតុលាការដែលទទួលរងនៅការរិះគន់ស្រាប់ផងនោះរដ្ឋតែបង្ហាញឲ្យឃើញកាន់តែច្បាស់ថែមទៀតថាតុលាការមិនឯករាជ្យនឹងស្ថិតនៅក្រោមសម្ពាធអ្នកនយោបាយប្រព័ន្ធតុលាការនៅកម្ពុជាត្រូវបានទទួលរងការរិះគន់យ៉ាងខ្លាំងថាជាស្ថាប័នធ្វើអាជីវកម្មរឿងក្តីតាមរយៈការសូកប៉ាន់ឬការប្រព្រឹត្តអំពើពុករលួយដែលមិនមែនជាកន្លែងផ្ដល់យុត្តិធម៌ទាំងស្រុងជូនសាធារណជនឡើយគេហទំព័ររដានេះបានបន្ថែមឲ្យដឹងតាមរយៈក្រុមអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមលើកឡើងថាក្រៅពីមិនបានបំពេញតួនាទីជាអ្នករកយុត្តិធម៌ជូនប្រជាពលរដ្ឋខ្លះជាឧបករណ៍របស់អ្នកនយោបាយថែមទៀតផងនៅក្នុងដំណាក់កាលនៃវិបត្តិនយោបាយតុលាការបានបំពេញតួនាទីរបស់ខ្លួនដោយមិនប្រកាន់ជំហរឯករាជ្យព្រឹត្តិការណ៍ថ្មីៗមិនតរស័ព្ទទៅឆ្ងាយពីប្រជាពលរដ្ឋនៅឡើយតុលាការបានចាប់ខ្លួនបេក្ខជនដំណារាជាប់ឆ្នោត8រូបនិងយុវជនគណៈបក្សសង្គ្រោះជាតិម្នាក់នៅក្រោយពេលពួកគេដឹកនាំអ្នកគាំទ្ររបស់ខ្លួនធ្វើបាតកម្មទាមទារឲ្យបើកទីលានប្រជាធិបតេយ្យឡើងវិញបាទទុកជាអង្គការជាតិនិងអន្តរជាតិធ្វើការតាក់ទងនឹងសិទ្ធិមនុស្សអំពីវិន័យឲ្យដោះលែងវិញក៏ដោយចុះក៏តុលាការមិនខ្វល់អំពីការលើកឡើងទាំងនោះឡើយទោះបីជាយ៉ាងណាក៏ដោយនៅទីបំផុតទៅនៅពេលថ្នាក់ដឹកនាំកម្ពុជាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិជួបចរចាគ្នាកាលពីថ្ងៃទី22កក្កដាដើម្បីបញ្ចប់ចំនួននយោបាយនោះ2ម៉ោងក្រោយមកតុលាការក៏បានចេញដីកាដោះលែងបេក្ខជនដំណើររាជជប់ឆ្នាំភ្លាមទៅតាមឆន្ទៈអ្នកនយោបាយតាក់ទងនឹងបញ្ហានេះនាយកប្រតិបត្តិនៃអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលមានប្រសាសន៍ថាប្រព័ន្ធតុលាការមិនឯករាជ្យនិងជាឧបករណ៍អ្នកនយោបាយនោះកម្ពុជាមិនមែនជាប្រទេសនីតិរដ្ឋនោះទេពីព្រោះថាតុលាការក្រៅពីគេដឹងថាបានប្រព្រឹត្តអំពើពុករលួយរឿងលុយកាក់និងជួញដូររឿងក្តីនោះតុលាការនេះក៏ពុករលួយរឿងនយោបាយដែរនៅគ្រានេះអ្នកវិភាគលើកឡើងថាចៅក្រមនិងព្រះរាជអាជ្ញាមមាញឹកក្នុងការធ្វើដីកាចាប់ខ្លួននិងឃុំខ្លួននិងដីកាហើយអ្នកនយោបាយហើយមិនយូរប៉ុន្មានក៏ត្រូវធ្វើការដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នឡើងវិញនៅក្រោយពេលសភាបើកសម័យប្រជុំកាលពីថ្ងៃទី8សីហានោះបញ្ហាចាប់ខ្លួននិងកោះហៅបានធូរស្រាលវិញ
nghiệm một chụp bắp tặng bấy tệ tốt nâng ca cài tùm rung propon tù lá cá đài ruộng miền sạch đầy bình chụp bắp sẽ bị ca riêng trong ông ca tù lá cá sạch đầy bình chụp bắp sẽ bị lệ khăn tích cạn này trái cớm nâng bà rì ảnh nhá nâng sạch đầy bình chụp bắp sẽ bị ca riêng trong nâng bà rì ảnh ổ đông cổng bước xa này ông trái cớm trợt bàn rõ sạp hía nâng bà sạp hía ảnh ủ mặt chụp bắp tặng bấy ní trợt bàn lục bà rì ảnh có là áng thá tiên áo tù lá cá lên ai kế nâng cánh tài miền trả đợt này dô bài thêm tiệt អ្នករីកាពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកសូរិយាសុបាឌីដែលលោកធ្លាប់បានផ្ដល់អនុសាសន៍ឲ្យមានកំណែតម្រង់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាសម្ដែងក្តីព្រួយបារម្ភថាច្បាប់ទាំងនេះជាឧបសគ្គដល់ឯករាជ្យភាពរបស់តុលាការនិងគោលការណ៍បែងចែកអំណាចអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតកែមលីមានប្រសាសន៍ថាការអនុវត្តរបស់តុលាការបច្ចុប្បន្ន ធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿលើប្រព័ន្ធយុត្តិធម៌ហើយកម្ពុជាហាក់បីដូចជាស្ថិតនៅសម័យបបកាលដែលប្រជាពលរដ្ឋដើរតួនាទីជាតុលាការខ្លួនឯងលោកបន្តថាមូលហេតុចម្បងដែលមន្ត្រីតុលាការស្ថិតនៅក្រោមសម្ពាធអ្នកនយោបាយឬរដ្ឋាភិបាលនោះដោយសារតែដំបងឡើយមន្ត្រីតុលាការមិនមានប្រាក់ខែច្រើនហើយពួកគាត់ពឹងផ្អែកលើការប្រព្រឹត្តអំពើពុករលួយហើយនៅពេលអំពើពុករលួយនេះចាក់ឫសជ្រៅទៅក្នុងប្រព័ន្ធតុលាការ មន្ត្រីយុតិធធននឹងត្រូវជាប់អន្តៈស្ថិតនៅក្នុងខ្សែញាក់របស់អ្នកនយោបាយបកកាន់អំណាចបើសិនជាមន្ត្រីតុលាការមិនធ្វើតាមបង្គាប់គេនឹងសាររើការណីប្រព្រឹត្តអំពើពុករលួយរបស់មន្ត្រីទាំងនោះដោយគ្នានេះដែរបើសិនជារដ្ឋាភិបាលបើកឲ្យមានតុលាការមានឯករាជ្យវិញមន្ត្រីរដ្ឋាភិបាលមួយចំនួនក៏នឹងត្រូវជាប់អន្តៈរបស់តុលាការវិញដែរព្រោះពួកគេបានជាប់ពាក់ព័ន្ធនឹងការប្រព្រឹត្តអំពើពុករលួយបពុនិយម គ្រូសានិយមការលក់ការដោះដូរអាគាររដ្ឋនិងការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចដែលប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាជននិងយុត្តិធម៌សង្គមអតីតប្រធានធនាគាររដ្ឋចិនជាប់ចោទពីបទពុករលួយបើយោងតាមគេហទំព័រភ្នំពេញប៉ុស្តិ៍បានចុះផ្សាយថាក្រុមអាជ្ញាធរបាននិយាយពីថ្ងៃពុធថាអតីតប្រមុខរបស់ធនាគារមួយនៃធនាគារដ៏ធំបំផុតជាច្រើនរបស់ចិនត្រូវបានចោទប្រកាន់ពីបទពុករលួយ គេហទំព័រដដែលនេះបានបន្តឲ្យដឹងទៀតថានៅក្នុងសេចក្តីថ្លែងការណ៍មួយការិយាល័យរដ្ឋអញ្ញាប្រជាជនកម្ពុជា SPP បាននិយាយថាអតីតប្រធានធនាគារចិន Postal Savings Bank of China លោកតាលីមីងត្រូវបានគេចោទប្រកាន់ពីបទប្រមាថដែលក្នុងនោះមានការទទួលសំណុកនិងការកេងប្រវ័ញ្ចមូលនិធិសាធារណៈធនាគារ Postal Savings Bank ជាសកម្មសិទ្ធិរបស់រដ្ឋដែលជាសាខាថ្មីមកពីប្រព័ន្ធការិយាល័យប្រេសនីដ៏ធំល្វឹងល្វើយរបស់ចិន បានអួតអំពីបណ្ដាញការងារទីផ្សារធនាគារដ៏ធំបំផុតរបស់ប្រទេសនេះគេហទំព័ររបស់ធនាគារបានពិពណ៌នាខ្លួនឯងថាស្ថាប័នធនាគារដ៏ធំបំផុតទី 5 របស់ចិនដោយសារតែចំនួនអតិថិជននិងប្រាក់ដំកល់ច្រើននៅធនាគារនេះ ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ៣ខែមករាឆ្នាំមុំមីឆ.ស.ពុទ្ធសករាជ2៥៥៣ត្រូវនៅថ្ងៃទី៩ខែធ្នូគ.ស.ពី២១៤នៅពេលនេះសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបនៅថ្ងៃនេះដោយតទៅប្រធានគណៈបកសង្គ្រោះជាតិចូលរួមដង្ហែក្បួនធម្មយាត្រាជាមួយព្រះសង្ឃនិងប្រជាពលរដ្ឋ បងប្អូនជនរួមជាតិទីមេត្រីនៅថ្ងៃនេះលោកសំរាសីប្រធានគណៈបកសង្គ្រោះជាតិបានចូលរួមដង្ហែក្បួនធម្មយាត្រាជាមួយព្រះសង្ឃនិងប្រជាពលរដ្ឋនៅត្រង់ចំណុចទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិសង្កាត់ចាអង្រេលើខណ្ឌមានជ័យដែលក្បួនធម្មយាត្រានេះបានហែកចេញពីស្រុកគិរីវង្សខេត្តតាកែវតាមបណ្ដោយផ្លូវជាតិលេខ 2ឆ្ពោះទៅកាន់វត្តថានសង្កាត់ទន្លេបាសាក់ខណ្ឌចំការមរនៅថ្ងៃភ្នំពេញដើម្បីស្នាក់អាស្រ័យ
Thank you.
ការថកខណ្ឌជ្រោយចង្វារៀបរៀងក្បួនធម្មយាត្រាក្នុងឱកាសទិវាសិទ្ធិមនុស្ស10ធ្នូការពិព្រឹកមិញនេះកងកម្លាំងសន្តិសុខខណ្ឌនិងប៉ូលីសបានរៀបរៀងក្បួនធម្មយាត្រាដើម្បីសិទ្ធិមនុស្សរបស់ព្រះសង្ឃនិងប្រជាពលរដ្ឋនៅចំណុចកែងផ្លូវលីយ៉ុងផាត់នៅលើបណ្ដោយផ្លូវជាតិលេខ 6A ក្នុងសង្កាត់បាក់ខែងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញមិនឲ្យដើរដង្ហែចូលរាជធានីភ្នំពេញបន្ទាប់ពីក្រុមអាជ្ញាធរបានប្រើប្រាស់កម្លាំងសន្តិសុខប៉ូលីសនិង PM ជាច្រើនដើម្បីរៀបរៀងក្បួនធម្មយាត្រាអស់រយៈពេលប្រមាណ3ម៉ោងគេសង្កេតឃើញលោកឃ្លាំងហួតអភិបាលខណ្ឌជ្រោយចង្វាចុះមកជួបក្រុមព្រះសង្ឃនិងប្រជាពលរដ្ឋរួចក៏អនុញ្ញាតឲ្យក្បួនធម្មយាត្រានេះធ្វើដំណើរទៅមុខទៀតក៏ប៉ុន្តែឲ្យដើរជាក្បួនតាមផ្លូវលំតូចបណ្ដោយទន្លេមេគង្គដើម្បីទៅសំចតនៅវត្តខ្ទោស្ថិតក្នុងសង្កាត់ព្រែកលៀបខណ្ឌជ្រោយចង្វា
ចំណាយប្រាក់ខែជាមធ្យមនៅប្រទេសថៃគឺ357ដុល្លារដូច្នេះប្រាក់ខែជាមធ្យមនៅប្រទេសថៃច្រើនជាងប្រាក់ខែជាមធ្យមនៅប្រទេសកម្ពុជាចំនួន236ដុល្លារដីសម្បត្តិនៅកម្ពុជាស្ទើរទាំងអស់ប៉ះពាល់នឹងធ្វើឲ្យពលរដ្ឋកាន់តែក្របាទយោងតាមការចុះផ្សាយរបស់គេហទំព័រភ្នំពេញប៉ុបបានចុះផ្សាយថាសម្បត្តិនៃសេដ្ឋកិច្ចនៅប្រទេសកម្ពុជាស្ទើរតែ 100% ពាក់ព័ន្ធនឹងអចលនទ្រព្យដែលមានម្ចាស់កាន់កាប់ឬមានអ្នកស្រុករស់នៅដោយមិនមានការសួរនាំឬការពិគ្រោះយោបល់ហើយត្រូវបានគេបណ្ដេញចេញពីដីនិងធ្វើឲ្យជីវភាពពួកគេកាន់តែដុនដាបនេះបើយោងតាមរបាយការណ៍ថ្មីមួយរបស់អង្គការក្រៅរដ្ឋាភិបាលមួយដែលធ្វើការលើការងារនេះគេហទំព័រដដែលនេះបានបង្ហាញឲ្យដឹងតាមរយៈរបាយការណ៍របស់អង្គការគោលនយោបាយដីធ្លីនិងអង្គការគំនិតផ្ដួចផ្ដើមនឹងធនធានបានរកឃើញថាគម្រោងនេះជារឿងធម្មតាក្នុងការធ្វើសម្បទានចំនួន 73,000 នៅក្នុងប្រទេសចំនួន8ដែលគេបានសិក្សានិងបានរកឃើញថាជាង 93% ពាក់ព័ន្ធនឹងដីដែលមានមនុស្សរស់នៅរបាយការណ៍នេះបន្តទៀតថាចំនួនរវាងក្រុមហ៊ុននិងសហគមន៍នៅក្នុងប្រទេសមួយនិងសម្រាប់គម្រោងមួយដែលចំណាយគិតជាមធ្យម100លានដុល្លារក្នុងមួយឆ្នាំលោក Andy Wai អ្នកសម្របសម្រួលសិទ្ធិនិងធនធានបានថ្លែងថាចំនួនទាំងអស់នេះនឹងហានិភ័យផ្នែកហិរញ្ញវត្ថុដែលវិនិយោគិនប្រឈមមុខគឺអាចជៀសផុតបានក្រុមហ៊ុននិងរដ្ឋាភិបាលដែលជាប់ពាក់ព័ន្ធចាំបាច់ត្រូវគោរពទាំងស្រុងហើយជំនឿជាដើមភាគតិចនិងសហគមន៍ប្រេឈើនៅគ្រប់ទិដ្ឋភាពនៃការធ្វើវិនិយោគមិនមែនជាអ្នកឈោមមើលហេតុការណ៍ដែលគេទុកដោយឡែកទេការវិភាគពីចំនួនដីសម្បត្តិចំនួន100ករណីដែលមាន3ករណីនៅកម្ពុជាក្រុមអ្នកស្រាវជ្រាវបានរកឃើញពីរបៀបនិងមូលហេតុដែលនាំឲ្យកើតមានទំនាស់ភាគច្រើននៃចំនួននេះបានវិវត្តនៅក្នុងដំណាក់កាលដំបូងនៅពេលដែលក្រុមហ៊ុនបានចាប់ផ្ដើមគម្រោងដោយសារមិនបានពិភាក្សាជាមួយអ្នកស្រុករបាយការណ៍នេះបន្តដែលថាទី2គេអាចកាត់បន្ថយហានិភ័យបានដោយរក្សានៅស្តង់ដារបរិស្ថានដ៏រឹងមាំព្រោះច្បាប់បរិស្ថានគឺជាប្រភពសាមញ្ញបំផុតនៃការមិនបានអនុវត្តពាក់ព័ន្ធនឹងពីនៃនិងបណ្ដឹងលើពីនេះដែលគ្មានតំណែងតំណងដ៏រឹងមាំនឹងការបង្កើតឲ្យមានទំនុកចិត្តជាមួយសហគមន៍ការតាំងលំនៅជាថ្មីនិងសំណង់ជាដើមទោះជាយ៉ាងណានៅកម្ពុជាអ្នកដែលត្រូវបណ្ដឹងចេញពីសហគមន៍បូរីកេឡានឹងត្រូវបានសន្យាថាផ្ដល់លំនៅឋានជាថ្មីកាលពីឆ្នាំ2003ហើយដែលមើលឃើញថាពួកគាត់ត្រូវគេបោះបង់ចោលបន្ទាប់ពីក្រុមហ៊ុនប្រកាសពីភាពខ្សែធនបានឲ្យដឹងថាបញ្ហានេះគឺមកពីគ្មានការទទួលខុសត្រូវលោកស្រីឆៃកំហនអ្នកតំណាងឲ្យពលរដ្ឋនៅសហគមន៍បូរីកេឡាបានលើកឡើងថាប្រសិនបើក្រុមហ៊ុននិងមន្ត្រីរាជរដ្ឋាភិបាលគោរពនឹងអនុវត្តកិច្ចព្រមព្រៀងដែលធ្វើជាមួយសហគមន៍នោះពលរដ្ឋយើងនឹងទទួលបានផលប្រយោជន៍ច្រើនពីគម្រោងនេះអ្នកស្រីកំហនបន្តថាគឺអាជ្ញាធរនិងក្រុមហ៊ុនទេដែលបានធ្វើឲ្យយើងមានការខកចិត្តកន្លងមកនេះនិទានភាពធ្វើឲ្យប្រជាពលរដ្ឋខ្មែរធ្វើការចំណាក់ស្រុកទៅបរទេសដោយសារតែកង្វះនៃថវិកាសម្រាប់ជួយផ្គត់ផ្គង់នៃជីវភាពគ្រួសារនិទានភាពធ្វើឲ្យកម្មកកម្មការនីមានប្រាក់ខែសមរម្យនិទានភាពធ្វើឲ្យកម្មកកម្មការនីគ្មានសិទ្ធិក្នុងការបញ្ចេញមតិគ្មានសិទ្ធិក្នុងការតវ៉ានិទានភាពធ្វើឲ្យក្រុមហ៊ុនតាមបណ្ដារោងចក្រនៅកម្ពុជាគៀបសង្កត់នៅកម្មកកម្មការនីនៅស្រុកខ្មែរបំបត្តិវប្បធម៌នីតិធម៌នៅកម្ពុជា